ជំរាបសួរអ្នកទាំងអស់គ្នាសូមស្វាគមន៍មកកាន់គេហទំព័រ english.com ថ្ងៃនេះខ្ញុំចង់ចែករំលែកជាមួយអ្នកទាំងអស់គ្នានៅមេរៀនវេយ្យាករណ៍មួយដែលនិយាយអំពី modal verbs ផ្ដោតទៅលើគំនិត necessity ហើយផ្ដោតទៅលើ mean have got to ហើយ be must នៅទីនេះខ្ញុំមានឧទាហរណ៍ខ្លះដែលអាចជួយអ្នកទាំងអស់គ្នាស្វែងយល់ការច្បាស់អំពី modal verb និយាយអំពី necessity ឧទាហរណ៍ទី1គឺយើងប្រើប្រាស់ពាក្យ have toឧទាហរណ៍ទី2គឺយើងប្រើប្រាស់ពាក្យ have got to ហើយឧទាហរណ៍ទី3យើងប្រើប្រាស់ពាក្យ must អ្នកទាំងអស់គ្នាមើលយើងប្រើ you have to wear uniform to school she has got to drive slowly ទី3 I must study harder or I fail តាមបីនឹងគឺនិយាយអំពី necessity ប៉ុន្តែគេមានពេលវេលារបស់គេដែលគេត្រូវប្រើប្រាស់មួយណាសម្រាប់កណ្ដាលទី2ខ្ញុំអត់ចង់ប្រាប់អំពីលើមានប្រមាណទេដោយសារកណ្ដាលទី2នេះគឺជាករណីដែលគេប្រើប្រាស់ទៅក្នុង informal writing ឬក៏សម្រាប់ speaking សម្រាប់ speaking អ្នកទាំងអស់គ្នាអាចប្រើប្រាស់ have got to ឬក៏ has got to នឹងបានប៉ុន្តែសម្រាប់ have to ហើយ must គឺគួរតែបែងចែកវាច្បាស់បន្តិចទៅដើម្បីឲ្យយើងដឹងថាពេលណាគួរតែប្រើពេលណាសម្រាប់ខ្ញុំវិធីដែលខ្ញុំប្រើសម្រាប់ចប់ចាំថាពេលណាខ្ញុំត្រូវប្រើណាពេលណាខ្ញុំត្រូវប្រើ have to គឺបើសិនជា necessity នឹងគឺជាអ្វីដែលចេញពីខ្លួនខ្ញុំផ្ទាល់ដែលខ្ញុំគិតថាខ្ញុំជាម្ចាស់ការនៃសកម្មភាពនឹងហើយខ្ញុំត្រូវតែធ្វើគឺខ្ញុំប្រើ must ប៉ុន្តែ have to វាគឺជាកាតព្វកិច្ចមួយដែលជាទូទៅពាក់ព័ន្ធជាមួយច្បាប់ពាក់ព័ន្ធទៅជាមួយ regulation ជាមួយ laws ឬក៏ជាមួយ rule ទាំងអស់ហ្នឹងឧទាហរណ៍ you have to wear uniform to school uniform គឺជាសកម្មភាពហើយជាអ្វីដែលសាលាដាក់មកអញ្ចឹងពេលដែលយើងនិយាយយើងត្រូវប្រើ have to ពីព្រោះកាតព្វកិច្ចនេះមិនមែនចេញពីខ្លួនយើងទៅទេជួនកាលយើងអត់ចង់ទេប៉ុន្តែវាជាជាច្បាប់ដែលយើងត្រូវតែធ្វើតាមបើសិនជាអ្នកទាំងអស់គ្នាប្រៀបធៀបរវាង must ហើយជាមួយ have to តើពីនឹងមួយណាគេប្រើប្រាស់នៅក្នុងស្ថានភាពច្រើនជាងអ្នកទាំងអស់គ្នានឹងឃើញថា have to ប្រើប្រាស់នៅក្នុងស្ថានភាពបានច្រើនជាងជាទូទៅបើសិនជាគេចង់និយាយអំពី questions ឬក៏គេចង់ដូរកាលតែគេនិយាយឬគេមានទម្រង់អីផ្សេងទៀតគេប្រើ have to ដើម្បីសម្ដែងអំពី necessity គេអាចប្រើ must ទេពីព្រោះ must ប្រើបានតែនៅក្នុងប្រយោគ present simple តែប៉ុណ្ណោះឧទាហរណ៍ទីមួយនេះអ្នកទាំងអស់គ្នាឃើញវាជាសំណួរអញ្ចឹងគេប្រើ have to Does Lisa have to go home early which is a no ករណីទី2នេះអ្នកទាំងអស់គ្នាឃើញ sentence នេះគឺជាទម្រង់ present perfect present perfect ដើម្បីសម្ដែង necessity ម្ដងទៀតគេត្រូវប្រើប្រាស់ have to I have had to look after the dog for 2 years sentence ទី3វាគឺជាប្រភេទ sentence ដែលនិយាយអំពី future ជា tense នៅ future អញ្ចឹងនៅ future គេប្រើសម្ដែងពី necessity គេប្រើ have to គេអត់ប្រើ must ទេអ្នកទាំងអស់គ្នាអាចនិយាយថា I will must say noបន្តអ្នកទាំងអស់គ្នាអាចនិយាយថា I will have to join a wedding reception tonight នៅពេលដែលយើងនិយាយអំពី necessity យើងប្រើ must ឬក៏ have to must ឬក៏ have to បើសិនជាវានៅក្នុងប្រយោគស្របវិញដែលអត់មាន not នៃរបស់វាប្រហាក់ប្រហែលគ្នាសឹងតែដូចគ្នាតែម្ដងប៉ុន្តែបើសិនជាវាផ្លាស់ប្ដូរទៅជា negative វិញទៅជា must not ឬក៏ don't have to នៃរបស់វាសឹងតែខុសគ្នាស្រឡះតែម្ដងចំណុចទី2យើងមើលពីខុសគ្នារវាង must not and don't have to ករណីទី1 you don't have to clean the dishes ករណីទី2 you must not clean the dishes បើសិនជាអ្នកទាំងអស់គ្នាមើលទៅករណីទី1នេះមានន័យថាយើងមានជម្រើសយើងអត់ចាំបាច់លាងចានទេមនុស្សណាម្នាក់ទៀតនេះដែលឈ្មោះចាននឹងទៅធ្វើការលាងចានហ្នឹងទេអញ្ចឹងមានន័យថាពេលដែលយើងប្រើ don't have to គឺយើង have a choiceយើងមានជម្រើសធ្វើក៏បានអត់ក៏បានប៉ុន្តែពេលយើងប្រើ must not មានន័យថាយើង no choice មានន័យថាគេអត់ចាំឲ្យយើងធ្វើទេឧទាហរណ៍ you must not clean the dishes you will break it យើងធ្លាប់លាងចានពីមុនហើយយើងមានចិត្តបែកអញ្ចឹងគេប្រើ must not ដើម្បីហាមយើងកុំឲ្យធ្វើអញ្ចឹងបើគេសួរស្ដាប់must not នឹងអត្ថន័យរបស់វាគឺស្មើជាមួយ cannot ជាចុងបញ្ចប់នេះបើសិនជាអ្នកទាំងអស់គ្នាមានបញ្ហាក្នុងការសិក្សាភាសាអង់គ្លេសអ្នកទាំងអស់គ្នាអាចទំនាក់ទំនងមករូបខ្ញុំបានតាមរយៈ email address livinate@gmail.com